សម្លម្ជូរគ្រឿងក្បាលត្រីគឺជាមុខម្ហូបមួយដែលខ្ញុំចូលចិត្តតាំងពីក្មេងឲ្យតែស្លម្ជូរគ្រឿងម្ដងម្ដងបាយអត់ក្រោមពីរចានទេស្លសម្លម្ជូរគ្រឿងក្បាលត្រីលើកណាក៏អត់ដែលភ្លេចជាមួយនឹងម្ទេសដាក់ជាមួយទឹកត្រីហិលហិលដែរដាក់ជាមួយនឹងបាយក្តៅក្តៅទៀតមកនិយាយពីថាអូយរសជាតិត្រូវគ្នាខ្លាំងណាស់បងប្អូនហើយចំពោះស្លក្បាលត្រីហ្នឹងគឺធ្វើលឿនមែនតើវាអត់យូរដូចយើងស្លជាមួយសាច់គោឬក៏សាច់ជ្រូកអីទេគឺយើងរៀបចំគ្រឿងផ្សំដូចជាមានគល់ស្លឹកគ្រៃជាមួយនឹងរំដេងរមៀតស្លឹកក្រូចសើចអីហ្នឹងចំពោះគល់ស្លឹកគ្រៃហ្នឹងគឺយើងហាន់វាឲ្យស្ដាងស្ដាងអញ្ចឹងមកហើយនឹងរំដេងហ្នឹងគឺយើងហាន់អញ្ចឹងមកដើម្បីយើងយកទៅបុកឬក៏ក្រឡុកក៏បានដែរហើយចំពោះស្លឹកក្រូចសើចវិញគឺខ្ញុំមានដាំនៅមុខផ្ទះដើមធំមែនតើហើយយើងបេះយកមកធ្វើខ្លួនឯងអញ្ចឹងនិយាយពីថាឈ្ងុយខ្លាំងណាស់និយាយទៅស្រស់ស្រាយខ្លាំងណាស់បងប្អូននៅពេលដែលយើងមានដំណាំតិចតួចនៅជុំវិញផ្ទះយើងអញ្ចឹងបើសិនជាបងប្អូនមានទីធ្លាសម្រាប់យើងដាំដំណាំតិចតួចឬមួយក៏រុក្ខជាតិដែលយើងមើលទៅវាជួយលម្អផ្ទះវាធ្វើឲ្យយើងស្រស់ស្រាយហើយជួយបំបាត់ stress យើងច្រើនទៀតហើយចំពោះម្ជូរគ្រឿងហ្នឹងអត់ដែលភ្លេចទេគឺរមៀតរបស់យើងហ្នឹងគឺយើងខានវាដំដុំតិចតួចចឹងមកដើម្បីយើងស្រួលបុកឬក៏យើងយកទៅក្រឡុកនឹងឯងហើយអ្វីដែលរឹតតែធ្វើឲ្យគ្រឿងរបស់យើងឈ្ងុយខ្លាំងគឺយើងប្រើខ្ទឹមសខ្ទឹមសយើងដាក់រៀងច្រើនតិចមិនណាហើយចំពោះគ្រឿងផ្សំដែលយើងធ្វើហ្នឹងគឺយើងយកទៅបុកជាមួយត្បាល់យើងក៏បានឬមួយក៏បងប្អូនយកទៅក្រឡុកជាមួយម៉ាស៊ីនក៏បានដែរចំពោះបន្លែដែលខ្ញុំដាក់ថ្ងៃហ្នឹងគឺខ្ញុំប្រើជាមួយនឹងត្រកួនជ្លក់ទឹកណាបើអ្នកខ្លះគាត់ប្រើជាមួយនឹងផ្លែត្រប់ឬមួយក៏អីចឹងទៅតែខ្ញុំអត់ចូលចិត្តខ្ញុំចូលចិត្តប្រភេទត្រកួនអញ្ចឹងហើយខ្ញុំដាក់ត្រកួនហ្នឹងមកវាឆ្ងាញ់ចំពោះស្លម្ជូរគ្រឿងគឺយើងប្រើប្រភេទត្រកួនហ្នឹងអត់មានប្រើត្រកួនចិនទេកាលណាយើងប្រើត្រកួនចិនយើងស្លក៏អត់សូវឆ្ងាញ់ដែរពេលដែលយើងរៀបចំបន្លែហើយនឹងគ្រឿងក្រៅរួចរាល់ហើយយើងចាប់ផ្ដើមដាក់ដាំឆ្នាំងឲ្យក្តៅមកហើយបន្ទាប់មកទើបខ្ញុំដាក់ប្រេងឆាចូលហើយនឹងគ្រឿងដែលខ្ញុំក្រឡុកមិញហ្នឹងបងប្អូនមួយទៀតណាបើសិនជាបងប្អូនមានជាប្រភេទខ្លាញ់ជ្រូកដែលយើងចំហៀវដើម្បីយកខ្លាញ់ណាគឺយើងស្លម្ជូរគ្រឿងហ្នឹងគឺរត់តែឆ្ងាញ់អីពេលដែលយើងដាក់ខ្លាញ់ជ្រូកហ្នឹងគឺវាធ្វើឲ្យបន្លែយើងវាឆាប់ទន់តែខ្ញុំអត់មានអញ្ចឹងហើយក៏ខ្ញុំប្រើប្រេងឆាដបអញ្ចឹងណាដើម្បីយើងយកមកឆាជាមួយគ្រឿងរបស់យើងហ្នឹងគ្រឿងហ្នឹងបងប្អូនឆាវារៀងយូរបន្តិចដើម្បីវាឡើងឈ្ងុយសិនហើយបន្ទាប់មកបាទខ្ញុំចាប់ផ្ដើមដាក់ប្រហុកចូលប្រហុកហ្នឹងបើសិនជាបងប្អូនប្រើប្រហុកសាច់ក៏បានឬក៏ប្រហុកយើងយកទៅចិញ្ច្រាំក៏បានដែរខ្ញុំដាក់ប្រហុកចូលរៀងឈ្ងុយហើយទើបខ្ញុំដាក់ក្បាលត្រីចូលបន្ទាប់ពីខ្ញុំដាក់ក្បាលត្រីចូលរួចរាល់ហើយគឺខ្ញុំចាប់ផ្ដើមដាក់គ្រឿងចូលមានដូចជាអំបិលហើយនិងស្ករប៊ីចេងអីហ្នឹងនៅពេលដែលស្លម្ជូរគ្រឿងអញ្ចឹងគឺខ្ញុំចូលចិត្តប្រើប្រភេទអំបិលក្រួសយើងពេលដែលយើងស្លទៅនិយាយទៅរសជាតិវារៀងឆ្ងាញ់ជាងយើងប្រើប្រភេទអំបិលម៉ត់កុំភ្លេចជាមួយនឹងទឹកត្រីបងប្អូនដាក់ទៅរសជាតិឈ្ងុយខ្លាំងមែនតើចំពោះម្ជូរគ្រឿងក្បាលត្រីគឺយើងអត់រងាស់វាយូរទេដោយសារអីខ្លាចត្រីវាផុយពេកវារលួយសាច់ត្រីអស់ខ្ញុំចាប់ផ្ដើមដាក់ទឹកអំពិលទុំចូលហើយរសជាតិស្លហ្នឹងគឺយើងយករៀងដិតណាបងប្អូនទាំងអស់គ្នាយើងយករៀងជូរប្រៃផ្អែមមកនិយាយទៅរៀងដិតជាងស្លធម្មតាមកបានខ្ញុំដាក់ត្រកួនដែលខ្ញុំកាត់មិញហ្នឹងចូលពេលដែលខ្ញុំដាក់ត្រកួនចូលហើយខ្ញុំចាប់ផ្ដើមដាក់ទឹកហើយរងាស់វាប្រហែលជាមួយអំពុះទៅគឺរួចរាល់ហើយហើយចំពោះស្លម្ជូរគ្រឿងក្បាលត្រីឬក៏សាច់ត្រីអីគឺយើងអត់កូរខ្លាំងលើស្លម្ជូរគ្រឿងសាច់គោទេខ្លាចវាបែកសាច់ត្រីអស់សម្លហ្នឹងគឺខ្ញុំរងាស់ទៅឲ្យតែទឹកពុះហើយគឺវារួចរាល់ហើយដោយសារតែសាច់ត្រីរបស់យើងគឺវាផុយលឿនឥឡូវហ្នឹងសម្លរបស់ខ្ញុំបានឆ្អិនហើយបងប្អូនទាំងអស់គ្នានិយាយទៅគឺងាយធ្វើហើយលឿនមែនតើហើយនិយាយពីក្លិនវិញថាឈ្ងុយខ្លាំងណាស់ហើយសំខាន់រសជាតិវិញឆ្ងាញ់ណាស់បងប្អូនអើយបើសិនជាបងប្អូនចេះហិលបងប្អូនបង់ម្ទេសចូលអញ្ចឹងដើម្បីម្ទេសយើងឆ្អិនទៅពេលយើងយកមកដាក់ជាមួយទឹកត្រីវារឹតតែឈ្ងុយទៀតនិយាយទៅម្ទេសដែលឆ្អិនយើងដាក់ជាមួយទឹកត្រីវារសជាតិវាឆ្ងាញ់ជាងម្ទេសស្រស់ពេលដែលយើងហូបមួយស្លម្ជូរគ្រឿងអញ្ចឹងតោះបងប្អូនសាកធ្វើស្លម្ជូរគ្រឿងក្បាលត្រីញ៉ាំទាំងអស់គ្នារសជាតិឆ្ងាញ់ហើយសំខាន់យើងហូបបាយបានច្រើនទៀតហើយចំពោះក្បាលត្រីឲ្យតែបងប្អូនលាងទឹកស្អាតលាងបានច្រើនទឹកទៅគឺវាមានក្លិនឆ្អាបក្លិនអីទេសំខាន់គឺរសជាតិឆ្ងាញ់ខ្លាំងហ្មង។